បាទបងប្អូនខ្ញុំយទីរាប់អានយទីនៅលើកបាទនេះគឺជាបច្ច័យព្រះវិស្ណុបាទទ្រង់គ្រុឌហើយនឹងខាងលើហោជាងព្រះវិស្ណុព្រះអង្គបានលើកភ្នំបាទគោវត្តនៈដើម្បីបាទបិទបាំងភ្លៀងដែលព្រះអង្គបានមកព្រះដើម្បីសម្លាប់សត្វរបស់អ្នកភូមិបាទព្រះវិស្ណុជាអវតារ
ដែលបានជួយដល់ព្រះវិស្ណុបាទដើម្បីការពារសត្វគោបាទដែលព្រះឥន្ទ្របានជួយនឹងរាហូបាទដើម្បីបំផ្លាញនៅសត្វរបស់ព្រះភូមិបាទសូមអញ្ជើញទស្សនាដោយសេចក្តីរីករាយបាទបងប្អូនអូស្បាល់អូណា បាទបងប្អូនជាទីរាប់អានបាទនេះគឺជាសិល្បៈបាទបែបឃ្លាំងផ្សំជាមួយនឹងបាពួនបាទដែលត្រូវបានកសាងនៅក្នុងរាជរបស់ព្រះបាទសូរ្យវរ្ម័នទេវៈទី1និងព្រះបាទឧទយាទស្យវរ្ម័នទី2ដែលជារាជបុត្រនឹងបិតាបាទសូមអញ្ជើញទស្សនាក្បាច់ដ៏ស្រស់ស្អាតបាទក្បាច់ចម្លាក់ទាំងអស់នេះគឺជាក្បាច់ចម្លាក់មួយដ៏អស្ចារ្យ បាទនៅក្នុងសិល្បៈខ្មែរចំនួន15បាទដែលចងក្រងតាំងតែសម័យភ្នំដារហូតមកដល់សម័យអង្គរវត្តបាទបាទយើងអាចមើលដឹងនៅរជ្ជកាលនីមួយៗរបស់ព្រះរាជាដែលព្រះអង្គបានកសាងបន្សល់ទុកនៅស្នាដៃដ៏អស្ចារ្យដ៏អស់អាចបាទសូមអញ្ជើញទស្សនាបន្តទៀតបាទបាទនេះជាភាពអស្ចារ្យនៃចម្រឹងបង្អួចបាទដែលមានអាយុជាង1000ឆ្នាំហើយបាទអស្ចារ្យមែនទែនបាទ បាទនេះក្បាច់ផ្តែរមួយនៅក្នុងប្រជាជនទី3ផ្នែកខាងកើតបាទដ៏ស្រស់ស្អាតបាទនេះគឺក្បាច់ផ្តែរដ៏ស្រស់ស្អាតពីបាទព្រះកាលបាទបាទប្រតិបត្តិតាមបាទគឺជាក្បាច់ក្នុងសិល្បៈក្លៀងបាពួនបាទក្បាច់ផ្តែរនិងហោជាងបាទ ស្រស់ស្អាតបាទផ្នែកនេះគឺជារោងតោងអស្ចារ្យបាទនៃបាទប្រាសាទបាទភ្នំព្រះវិហារបាទបាទសូមប្រិមិត្តអញ្ជើញទស្សនាដល់សេចក្តីរីករាយបាទ បាននេះគឺជាបង្រឹងចង្អួតបង្អួតដ៏អស្ចារ្យបាទនៃបាទប្រាសាទភ្នំព្រះវិហារបាទព្រះមិត្តបាទសូមជឿទស្សនាដោយស្នេហ៍ទេបាទ បាទបងប្អូនជំរាបជូនទីរាប់អានបាទនេះគឺជាស្រះបុរាណនៅប្រែខាងកើតបាទបាទទេសភាពស្រស់ស្អាតនៅទីនេះបាទបាទសូមបងប្អូនទស្សនានៅរូបភាពនៃប្រាសាទព្រះវិហារបន្តទៀតជាមួយខ្ញុំបាទជំរាបជូនទស្សនាដោយសេចក្តីរីករាយជំរាបជូនខ្ញុំបាទបន្តទៀតបាទ បាទសូមអញ្ជើញទស្សនាដល់ស្អីទេបាទនេះគឺជាក្បាច់ហោជាងបាទដូចជាជីវាដែរបាទបាទពេលមកជន់ចិត្តទីរាប់អានបាទនេះគឺជាបាទកូប្រាក់ចន្ទទី3នៃប្រាសាទព្រះវិហារអស្ចារ្យបាទសូមអញ្ជើញទស្សនាជាមួយខ្ញុំដល់សេចក្តីរីករាយ បាទព្រះបិតទីរាប់អានបាទសូមគ្រប់អញ្ជើញទស្សនាដល់សេចក្តីរីករាយហើយនឹងប្រធិរាប់ស្រាប់ទីស្ការៈគ្រប់ព្រះអង្គគ្រប់ឋានគ្រប់ក្រុមបាទសូមនិមន្តអញ្ជើញទស្សនានៅប្រាសាទភ្នំព្រះវិហារដែលមានឈ្មោះដើមថាប្រាសាទសិករិទ្ធិព្រះទ្រេស្វរៈបាទដែលស្ថិតនៅលើកំពូលភ្នំព្រះវិហារបាទដែលជាប់អំពីភ្នំវៀតណាំកំពេងវៀតណាំជើងកំពេងហៅភ្នំដងរ៉ែកបាទនេះគឺជាភ្នំព្រះវិហារទេបាទបាទភ្នំព្រះវិហារប្រាសាទព្រ
បាទសូមអញ្ជើញទស្សនាបន្តនៅបាទរូបភាពនៃបាច់ផ្ដែរនិងហោជាងបាទនៃប្រាសាទព្រះវិហារបាទនៅខាងលើនេះគឺបាច់ចម្លាក់បដិមានរៈសិង្ហ
ហើយខាងលើបងប្អូនគឺព្រះអេសូព្រះអង្គត្រង់ប្រថាប់លើកូនណ្ឌិដែលខ្ញុំយើងហៅណ្ឌិនជាមួយនឹងអគ្គមហេសីរបស់ព្រះអង្គគឺព្រះម៉ែឧបមាភវៈទេវីបាទហើយព្រះអង្គប្រថាប់លើយើងជំនិះរបស់ព្រះអង្គបាទសូមព្រះមិត្តជួយទស្សនាបន្តដល់សេចក្តីសំណឹករីករាយបាទ បាទប្រិមិត្តបាទសូមអញ្ជើញទស្សនាបន្តទៀតជាមួយនឹងខ្ញុំបាទនេះគឺជាក្បាច់ផ្ដែរនឹងហោជាងយុទេបបាទព្រះកាលបាទនេះគឺជាបាទរោងតោងនៅផ្នែកខាងលិចនៃប្រាសាទភ្នំព្រះវិហារបាទ បាទសូមជម្រាបព្រះមេត្តាជនជាតិបាទនេះគឺជាគោបរៈចន្ទទី3នៃប្រាសាទភ្នំព្រះវិហារដ៏អស្ចារ្យបាទធំមហិមាបាទបាទប្រិមិត្តជនជាតិបាទសូមអញ្ជើញទស្សនាបន្តដល់សក្តិរីករាយបាទជាមួយខ្ញុំបាទដែលបានមកថតនៅប្រាសាទភ្នំព្រះវិហារនេះបាទ បាទសូមអញ្ជើញទស្សនាបន្តបាទនៅវីដេអូខ្លីបនៃប្រាសាទភ្នំព្រះវិហារបាទហើយបាទសូមបញ្ចប់វីដេអូខ្លីបតែប៉ុណ្ណេះបាទសូមអរគុណហើយសូមជួយ Subscribe YouTube ខ្ញុំបាទបងបាទហើយប្រាសាទព្រះវិហារនេះគឺស្ថិតនៅភូមិបាទសូមជម្រាបបន្តទៀតភូមិដជោធម្មជាតិបាទឃុំស្រអែមស្រុកចំសានខេត្តព្រះវិហារប្រទេសកម្ពុជាបាទសូមអរគុណនិងអរព្រះគុណ